ាតិកូរ៉េខាងត្បូងបានស្រោចស្រង់ជីវិតអ្នកហែលទឹកជនជាតិកូរ៉េខាងជើងម្នាក់និងបានប្រកល់ជូនស្ថាប័នជំនាញរួចរាល់ហើយនេះបើតាមរដ្ឋមន្ត្រីការទូតកូរ៉េខាងត្បូងដែលបានបញ្ជាក់ទៀតថានៅតាមបណ្ដាប្រដានគ្មានបាតកម្មមិនស្រួលខុសប្រក្រតីណាមួយគួរឲ្យកត់សម្គាល់ឡើយកាសែតជូនហាប់របស់កូរ៉េខាងត្បូងក៏បានស្រង់ប្រពលពីយោធាទៅផ្សាយបង្ហើបទៀតថានៅពេលចេញដំណើរអ្នកហែលទឹកមានគ្នាពីរនាក់ម្នាក់រួចជីវិតឆ្លងសមុទ្រដោយសុវត្ថិភាពដោយហែលទៅដល់កោះខ្ជូដុងរបស់កូរ៉េខាងត្បូងដែលមានចម្ងាយប្រមាណជា5គីឡូម៉ែត្រពីកូរ៉េខាងជើងក៏ប៉ុន្តែម្នាក់ទៀតប្រហែលជាជួបគ្រោះថ្នាក់បរាជ័យបាត់ខ្លួននៅក្នុងដំណើរប្រថុយជីវិតឆ្លងមហាសាគរនេះនេះគឺជាលើកទី2នៅក្នុងរយៈពេល16ខែចុងក្រោយបន្ទាប់ពីគ្រូសាកូរ៉េខាងជើងមួយគ្រូមានគ្នា9នាក់បានលួចភៀសខ្លួនជីទូបឆ្លងសមុទ្រកាលពីឆ្នាំទៅមិញប្រធានវិទ្យាស្ថានសេចុងសាជ្រាវយុទ្ធសាស្ត្រអូប៉ាទ្រីកូរ៉េបានបញ្ចូលប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថារបបក្រុងព្យុងយ៉ាងនៅពេលថ្មីៗនេះបានជួបគ្រោះថ្នាក់ទឹកចំនួនធ្ងន់ធ្ងរនិងខូចខាតជាខ្លាំងដូច្នេះវាជាឱកាសល្អដែលប្រជាពលរដ្ឋដែលស្អប់ខ្ពើមរបបកូរ៉េខាងជើងជួយឱកាសលួចរត់ខណៈពេលដែលក្រុមអាជ្ញាធរជាប់ដៃរវល់នឹងរឿងគ្រោះទឹកចំនួនតើតាមនេះលោកអនចាន់អ៊ីលអតីតអ្នករត់ភៀសខ្លួនម្នាក់ដែរនឹងសពថ្ងៃជាប្រធានសាជ្រាវកូរ៉េខាងជើងបានវិភាគមើលឃើញថាញាតឃោសនាប្រឆាំងរបបព្យុងយ៉ាងទំនងជាបានផលផ្លែផ្កាលោកចង់សម្ដែងទៅដល់ចំណាត់ការរបស់កងទ័ពកូរ៉េខាងត្បូងដែលរៀបចំដាក់មេក្រូបំពង់សម្លេងតាមបណ្ដាប្រដានឃោសនាឲ្យប្រជាពលរដ្ឋកូរ៉េខាងជើងរត់ភៀសខ្លួនដែលពេលនេះបានផលវិជ្ជមានមែនតាំងពីពេលផ្ទុះសង្គ្រាមបបអូនកូរ៉េខាងជើងខាងត្បូងដើមទសវត្សរ៍1950មកប្រជាជនកូរ៉េខាងជើងរាប់ពាន់ម៉ឺននាក់នាំគ្នារត់ភៀសខ្លួនចូលកូរ៉េខាងត្បូងទោះបីជារបបកុម្មុយនីស្តផ្ដាច់ការកូរ៉េខាងជើងបានដាក់ពីណីទូអូក្រិតចំពោះអ្នករត់ភៀសខ្លួននិងអ្នកពាក់ព័ន្ធទំហំទូធូនធ្ងរប៉ុណ្ណាក្តីក៏នៅតែមានអ្នកលួចរត់ជាហូហែបើតាមទិន្នន័យពីភាគីកូរ៉េខាងត្បូងនៅឆ្នាំ2022ប្រជាជនកូរ៉េខាងជើងចំនួន67នាក់បានរត់ភៀសខ្លួនប្រថុយជីវិតចូលកូរ៉េខាងត្បូងហើយចំនួននេះបានកើនឡើងគុណនឹង3នៅឆ្នាំ2023ពលគឺនៅឆ្នាំថ្មីប្រជាពលរដ្ឋកូរ៉េខាងជើងរហូតទៅដល់196នាក់បានសម្រេចចិត្តនិរទេសខ្លួននឹងគ្រួសារប្រថុយគ្រោះថ្នាក់រត់ចូលដែនដីកូរ៉េខាងត្បូងនៅក្នុងចំណោមនោះមានភាគច្រើនជាអ្នកការទូតនិងសន្និសីទដំណើរភៀសខ្លួនតាមព្រំដែនផ្លូវគោកជាប់ព្រំដែននៅកូរ៉េទាំងពីរត្រូវយោធារបបក្រុងព្យុងយ៉ាងជៀមកាមយ៉ាងតឹងតែងបំផុតជម្រើសភៀសខ្លួនអាចត្រូវប្រថុយជីវិតហែលទឹកសមុទ្រដោយករណីបរោះទាំងពីរនៃគ្រានេះបើពុំដូច្នោះទេគេត្រូវធ្វើដំណើរចូលទឹកដីប្រទេសចិនក្បែរខាងកូរ៉េខាងជើងជាមុនសិនហើយបន្តឈ្មោះទៅកាន់ប្រទេសទី3ដូចជាប្រទេសថៃជាដើមមុននឹងឈ្មោះទៅកាន់កូរ៉េខាងត្បូង